លោកតាថាច័ន្ទជាសហស្ថាបនិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានទទួលមរណភាពក្នុងជនមាយុ93ឆ្នាំដោយជរាពាធនៅប្រទេសកាណាដាយោងតាមសហព័ន្ធខ្មែរកម្ពុជាក្រោមបានបញ្ជាក់ថាលោកតាថាច័ន្ទបានទទួលអនិច្ចកម្មនៅថ្ងៃព្រហស្បតិ៍400ខែមិគសិរឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី7ខែធ្នូឆ្នាំ2017នៅថ្ងៃទី8ខែធ្នូឆ្នាំ2017ប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍរួមជាមួយនឹងសមាជិកសមាជិកានៅជុំវិញពិភពលោកបានផ្ញើសារលិខិតរំលែកទុក្ខចំពោះមរណភាពរបស់លោកថាច័ន្ទចាស់តទៅនេះនាងខ្ញុំថាច់មេតាអាននៅលិខិតចូលរួមរំលែកមរណទុក្ខរបស់ប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានខ្លឹមសារដើមទាំងស្រុងដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមលិខិតចូលរួមរំលែកមរណទុក្ខជូនចំពោះក្រុមគ្រួសារលោកថាច័ន្ទអតីតប្រធានសភាប្រតិជានៃសហព័ន្ធខ្មែរកម្ពុជាក្រោមខ្ញុំបាទប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកសូមចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំនិងសោកស្ដាយបំផុតចំពោះលោកថាច័ន្ទដែលជាសហស្ថាបនិកសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាអតីតប្រធានសភាប្រតិជានៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានទទួលអនិច្ចកម្មក្នុងជនមាយុ93ឆ្នាំដោយជរាពាធកាលពីថ្ងៃព្រហស្បតិ៍400ខែមិគសិរឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី7ខែធ្នូឆ្នាំ2017នៅទីក្រុង Montreal ខេត្ត Quebec ប្រទេសកាណាដាលោកថាច័ន្ទដែលជាសហស្ថាបនិកសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាអតីតប្រធានសភាប្រតិជានៃសហព័ន្ធខ្មែរកម្ពុជាក្រោមកើតនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1924នៅខេត្តឃ្លៀងដែនដីកម្ពុជាក្រោមក្នុងសម័យរដ្ឋកូសាំងស៊ីនដែនកម្ពុជាក្រោមស្ថិតនៅក្រោមនឹមអាណានិគមនិយមបារាំងការទទួលអនិច្ចកម្មរបស់លោកថាច័ន្ទបានធ្វើឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមបាត់បង់នៅប្រតិជាខ្មែរក្រោមអ្នកស្នេហាជាតិមួយរូបដ៏គំរូនិងអ្នកតស៊ូប្រកបដោយមនសិការជាតិដ៏ឧត្តុង្គឧត្តមតាមនាមសហព័ន្ធខ្មែរកម្ពុជាក្រោមយើងខ្ញុំសូមបួងសួងឲ្យវិញ្ញាណក្ខន្ធសពលោកថាច័ន្ទបានទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយសូមក្រុមគ្រួសារលោកថាច័ន្ទទទួលនូវការគោរពស្រឡាញ់រាប់អានដ៏ស្មោះអំពីយើងខ្ញុំសហរដ្ឋអាមេរិកថ្ងៃទី8ខែធ្នូឆ្នាំ2017ហត្ថលេខាប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមលោកចៃរៀបប្រធានសភាប្រតិជានៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើលិខិតថ្លែងអំណរគុណប្រគេននិងជូនចំពោះព្រះសង្ឃគណៈកម្មការវត្តធម្មការាមនិងសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុង Orlando រដ្ឋ Florida ដែលបានធ្វើជាម្ចាស់ផ្ទះរៀបចំសន្និបាតប្រចាំឆ្នាំ2017របស់សហព័ន្ធខ្មែរកម្ពុជាក្រោមប្រព្រឹត្តទៅកាលពីថ្ងៃទី8ដល់ថ្ងៃទី10ខែធ្នូចុងសប្តាហ៍កន្លងទៅនេះចាស់នាងសឿនចិន្តាអាននៅខ្លឹមសារដើមនៃសារលិខិតថ្លែងអំណរគុណរបស់លោកចៃរៀបដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមសេចក្តីថ្លែងអំណរគុណតាងនាមឲ្យស្ថាប័នសភាប្រតិជាខ្ញុំព្រះករុណាខ្ញុំបាទចៃរៀបសូមថ្លែងអំណរអរព្រះគុណចំពោះព្រះចៅអធិការគណៈកម្មការអាចារ្យវត្តធម្មិការាមនៅទីក្រុង Orlando និងសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមរដ្ឋ Florida ដែលបានទទួលអង្គសន្និបាតដំណាច់ឆ្នាំ2017អរយៈពេល3ថ្ងៃគឺចាប់តាំងពីថ្ងៃទី8 9 10ធ្នូឆ្នាំ2017កន្លងទៅនេះខ្ញុំព្រះករុណាខ្ញុំបាទបានមើលឃើញនូវការខិតខំអស់ពីកម្លាំងកាយចិត្តរបស់សមាជិកសមាជិកានិងអ្នកកម្មការអាចារ្យវត្តជួយដល់អង្គសន្និបាតនេះដើម្បីជួយឲ្យមានដំណើរការទៅបានយ៉ាងរលូនហើយញ៉ាំងឲ្យអង្គសន្និបាតបញ្ចប់ទៅដោយភាពជោគជ័យនិងដោយទទួលនៅសមិទ្ធផលជាទីគាប់ចិត្តទៀតផងជាទីបញ្ចប់នេះខ្ញុំព្រះករុណាខ្ញុំបាទសូមប្រសិទ្ធពរបវរសុស្ដីប្រគេនជូនព្រះចៅអធិការគណៈកម្មការអាចារ្យវត្តធម្មិការាមនិងសមាជិកសមាជិកាសូមឲ្យមានសុខភាពល្អ
រពទទួលទានមានបាននិងមានសុភមង្គលក្នុងក្រុមគ្រួសារជារៀងរហូតតទៅសូមប្រដៃប្រគុណគណៈកម្មការអាចារ្យវត្តនិងសមាជិកសមាជិកាសាខាសហព័ន្ធរដ្ឋ Florida ទទួលនៅសេចក្តីអំណរគុណនេះអំពីខ្ញុំព្រះករុណាខ្ញុំបាទដោយសេចក្តីជ្រះថ្លានិងរាប់អានយ៉ាងខ្ពង់ខ្ពស់ជាទីបំផុតសូមអរព្រះគុណនិងអរគុណធ្វើនៅទីក្រុងតាកូម៉ាថ្ងៃទី11ខែធ្នូឆ្នាំ2017ប្រធានសភាប្រធាចារ្យចៅរៀបសហភាពអឺរ៉ុបប្រមានព្យួរប្រព័ន្ធអនុគ្រោះពន្ធនិងលែងផ្ដល់ទិដ្ឋាការដល់មន្ត្រីកម្ពុជាចំពោះការរំលាយគណបក្សសង្គ្រោះជាតិសហភាពអឺរ៉ុបនៅថ្ងៃទី13ធ្នូបានចេញសេចក្តីសម្រេចលើដំណោះស្រាយរួមមួយសម្រាប់កម្ពុជាក្នុងដំណោះស្រាយនោះសហភាពអឺរ៉ុបសម្ដែងទាំងការព្រួយបារម្ភផងនិងថ្កោលទោសផងចំពោះការរំលាយគណបក្សសង្គ្រោះជាតិនិងការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារបន្ថែមពីលើនេះសហភាពអឺរ៉ុបក៏បានប្រមានផងដែរលើការផ្អាកលែងផ្ដល់ទិដ្ឋាការនិងបង្កកទ្រព្យសម្បត្តិមន្ត្រីកម្ពុជានិងប្រមានព្យួរប្រព័ន្ធអនុគ្រោះពន្ធប្រសិនបើកម្ពុជានៅតែរំលោភបំពានសិទ្ធិមនុស្សនៅក្នុងដំណោះស្រាយសម្រាប់កម្ពុជាដែលមានកម្រាស់6ទំព័រសហភាពអឺរ៉ុបបានអំពាវនាវដល់អ្នកតំណាងជាន់ខ្ពស់របស់សហភាពអឺរ៉ុបសម្រាប់កិច្ចការបរទេសនិងគោលនយោបាយសន្តិសុខនិងអ្នកតំណាងពិសេសផ្នែកសិទ្ធិមនុស្សរបស់សហភាពអឺរ៉ុបប្រើប្រាស់នៅគ្រប់មធ្យោបាយទាំងអស់ដើម្បីការពារនៅសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋកម្ពុជានិងធានាលទ្ធិប្រជាធិបតេយ្យសេរីពហុបកស្របតាមរដ្ឋធម្មនុញ្ញកម្ពុជាជាមួយគ្នានេះសហភាពអឺរ៉ុបក៏បានអំពាវនាវដល់គណៈកម្មការអឺរ៉ុបនិងស្ថាប័នសហភាពអឺរ៉ុបទទួលបន្ទុកកិច្ចការបរទេស EEAS ឲ្យរៀបចំបញ្ជីឈ្មោះមន្ត្រីកម្ពុជាទាំងឡាយណាដែលទទួលខុសត្រូវក្នុងការរំលាយគណបក្សសង្គ្រោះជាតិនិងអ្នកដែលរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាដើម្បីពិនិត្យឈានទៅរកការលែងផ្ដោតទឹកថាការនិងបង្កកទ្រព្យសម្បត្តិរបស់ពួកគេតែម្ដងលើសពីនេះទៅទៀតសហភាពអឺរ៉ុបសង្កត់ធ្ងន់ថាសិទ្ធិមនុស្សជាមូលដ្ឋានគឺជាតម្រូវការចាំបាច់សម្រាប់កម្ពុជាក្នុងការបន្តទទួលបានផលប្រយោជន៍ពីប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបត្រង់ចំណុចនេះសហភាពអឺរ៉ុបបានអំពាវនាវឲ្យតំណាងជាន់ខ្ពស់របស់សហភាពអឺរ៉ុបសម្រាប់កិច្ចការបរទេសនិងគោលនយោបាយសន្តិសុខនិងគណៈកម្មការអឺរ៉ុបត្រួតពិនិត្យមើលឡើងវិញជាបន្ទាន់នៅកតាបកិច្ចរបស់កម្ពុជាចំពោះអនុសញ្ញាស្ដីពីអនុគ្រោះពន្ធនេះសម្រាប់សហភាពអឺរ៉ុបប្រសិនបើកម្ពុជាធ្វើសកម្មភាពបំពាននឹងកតាបកិច្ចរបស់ខ្លួននោះប្រព័ន្ធអនុគ្រោះពន្ធនឹងត្រូវព្យួរជាបណ្ដោះអាសន្នដោយឡែកលោកសុខអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានប្រតិកម្មថាការសម្រេចរបស់សហភាពអឺរ៉ុបនេះមិនអាចធ្វើឡើងបានភ្លាមៗទេក៏ព្រោះថានេះគ្រាន់តែជាការសម្រេចរបស់អង្គនីតិបញ្ញត្តិប៉ុណ្ណោះយ៉ាងណាក៏ដោយលោកបានគូសបញ្ជាក់បន្ថែមថាកម្ពុជាមិនអាចយកអធិបតេយ្យភាពឯករាជ្យភាពនិងសុខសន្តិភាពទៅបដូរនឹងការចង់បានរបស់សហភាពអឺរ៉ុបឡើយប៉ុន្តែរដ្ឋាភិបាលកម្ពុជានៅតែបដិញ្ញាដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យដដែលសូមបញ្ជាក់ថាដំណោះស្រាយរបស់សហភាពអឺរ៉ុបនេះគឺជាគំនិតថ្មីមួយទៀតសម្រាប់រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃអង្គារសហភាពអឺរ៉ុបបានប្រកាសព្យួរជំនួយសម្រាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកម្ពុជាព្រោះរឿងរំលាយគណបក្សសង្គ្រោះជាតិជាចំណាត់ការមួយដែលទទួលបានការស្វាគមន៍ពីសហភាពអឺរ៉ុបសហភាពអឺរ៉ុបក៏បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាកែប្រែការសម្រេចរំលាយគណបក្សសង្គ្រោះជាតិនិងផ្ដល់តំណែងដល់ក្រុមតំណាងរាស្ត្រនិងសមាជិកប្រឹក្សាឃុំសង្កាត់របស់គណបក្សប្រឆាំងឡើងវិញមិនតែប៉ុណ្ណោះសហភាពដែលតំណាងឲ្យប្រទេសជាច្រើននៅអឺរ៉ុបនេះក៏បានអំពាវនាវឲ្យអាជ្ញាធរកម្ពុជាដោះលែងលោកកឹមសុខាជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌនិងទម្លាក់ចោលរាល់បទចោទទាំងអស់ទៅលើលោកសំរងស៊ីនិងតំណាងរាស្ត្រដទៃទៀតផងដែរសម្រាប់រដ្ឋាភិបាលកម្ពុជាលោកសុខអេសានបានអះអាងថាការចង់បាននិងចង់ឃើញសហភាពការកម្ពុជាត្រឡប់ទៅរកភាពដើមវិញនិងចង់ឲ្យបកប្រឆាំងរស់មកវិញគឺមិនអាចទៅរួចទេចំពោះលោកសុខអេសានការចង់បានដូច្នេះគឺមានន័យថាលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជានឹងគ្មានន័យឡើយបានន័យថាលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋត្រូវបំផ្លាញចោល8ដល់ថ្ងៃទី10ខែធ្នូចុងសប្តាហ៍កន្លងទៅនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើសន្និបាតប្រចាំឆ្នាំ2017របស់ខ្លួនសន្និបាតប្រចាំឆ្នាំ2017ដើម្បីបូកសរុបការងារប្រចាំឆ្នាំនិងចេញផែនការសម្រាប់ឆ្នាំ2018បានរៀបចំនៅវត្ត
ធម្មិការាមនាទីក្រុងអូឡែនដូរដ្ឋផ្លរីដាដោយមានការនិមន្តនិងអញ្ជើញចូលរួមពីថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសមាជិកសមាជិកាយ៉ាងច្រើនកុះករក្នុងសន្និបាតដែលបានប្រព្រឹត្តទៅនៅទីក្រុងអូឡែនដូថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមនិងប្រធានសាខាប្រធានតំបន់នីមួយនីមួយបានឡើងធ្វើសេចក្តីរាយការណ៍និងថ្លែងសន្ទរកថាចាប់អារម្មណ៍រៀងៗខ្លួនទៅកាន់អ្នកចូលរួមអង្គសន្និបាតនោះចាស់តើទៅនេះវັດឈុសំឡេងកម្ពុជាក្រោមសូមលើកយកសន្ទរកថារបស់លោកតៅកឹមថងទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រោមមកជម្រាបជូនលោកអ្នកឲ្យបានជ្រាបពីព័ត៌មាននេះដូចតទៅ I am asked to talk about the experience of how to make KPF great. Just introduce for Laura and Marvin. My name is Kim. I'm one of the founders of this organization ever since 1985 when we have the first world convention that I have to give of the world. And ever since we deal sometimes with difficulties, but always take care of about all obstacles and all the way that we come here today. And you can see has very lately our chairman and our president make a trip very successful to Europe and thanks to your help. Thank you very much. ដល់នៅអនុសាសន៍ដែលគណៈកម្មការរៀបចំកម្មវិធីនៅឲ្យខ្ញុំនិយាយខ្ញុំប្រកាសណាខ្ញុំបាទសូមបងអូនយើងស្ងៀមស្ងាត់សូមមកជួយកោកឆោមួយវិនិច្ឆ័យដើម្បីនឹងយើងរំលឹកដល់វិញ្ញាណខណ្ឌវាឆ្លងយើងម្នាក់នៅប្រទេសកាណាដាដែលទទួលមរណភាពសូមនិយាយកោកឆោឡើងវិញទៀតWe are very saddened with the news of our fallen brothers, who is co-founder of this organization, Mr. Thak Yai. The Puyang, he is a hat, Sabadak Guru, for a band for Maranathir in some name, now known to the Tibet, Jean Dallon, Agamati, Chivarakai,នឹងចាប់ចែងឡើងដោយក្រុមគ្រួសារនៅអាទិត្យក្រោយថ្ងៃសុក្រថ្ងៃសៅរ៍និងអាទិត្យខ្ញុំស្នើលោកអធិបតីគណៈកម្មការនយោបាយចំឲ្យមានតំណាងរបស់បងប្អូនយើងទាំងមូលបងប្អូនសមាគមយើងសហព័ន្ធយើងទៅចូលតុកពិចារណាគឺបងប្អូនយើងជាច្រើនដឹងស្គាល់យ៉ាងហើយទៅលើឈ្មោះដូច្នេះអរគុណហើយសូមយីបួសសួរនៅវិញ្ញាណខាងរបស់គាត់ក្នុងការសុខនៃភូមិសូមជម្រាបជូនអរគុណលោកសាស្ត្រា។និយាយពីរឿងនៃការវិវត្តរបស់សាគរយើងវាតកតោប្រវត្តិសាស្ត្ររបស់ប្រៃកម្មយើងទាំងមូលពីព្រោះនេះជាដំណាក់កាលមួយក្នុងការកសាងដ៏យូរលង់មកមិនដែលឈប់សោះតាំងពីអើយពីនាយយើងដឹកប្រវត្តិសាស្ត្របង្កបង្កើតទឹកដីរបស់ផ្នែកក្រោមយើងតាមរឿងព្រេងបាថោមាននាគដែលខំឆាព្រៃលុបស្មុតធ្វើស្រែធ្វើចំការឲ្យមានទឹកដីមួយដែលយើងស្គាល់ថាកម្ពុជាក្រោមថ្ងៃនេះរហូតដល់ប្រវត្តិសាស្ត្រនៃបច្ចុប្បន្នតស៊ូរំសោតទៅឈ្មោះវីរៈបុរសដែលយើងបានលើកឈ្មោះដូចជាដួយទៀដួយសួរសេនាទៀសេនាធួនៅខាងកលៀវនៅខាងឃ្លាំងក៏ដូចជាបីបាយរផុតអង្គការសិលគួយនៅព្រះទីតេថ្ងៃថ្មីនេះទៀតក្នុងចំណោមយើងយើងក៏លើកឈ្មោះបតាសិរផៃតគុណដែលច្រើនផងមានជាអានឯតគុណទុំសាតគុណថៃងោតគុណទុំតកជើអ្វីមួយដែលយើងបាទសូមគោរពជនលណាកោសុនុតាមអតនកាលអតនកាលបន្តនៅការជុំជេរប៉ុន្តែអ្វីដែលយើងគួរសង្កត់ដែរគឺថាដរាបណាគល់តកម្មានដែលគាត់ស្លាប់ហើយនោះ
ចលនាតស៊ូរបស់គាត់ក៏ស្ងាត់រហូតដល់រលាយសាបសូន្យសន្តិភាពខុសពីសហព័ន្ធផ្នែកកម្ពុជាក្រៅយ៉ាងហោចណាស់មកដល់ថ្ងៃនេះយើងបានប្រួយដើមកបកតាំងពីឆ្នាំ1988យើងបានឈរមុខនឹងឧបសគ្គយ៉ាងច្រើនក៏ប្រទេស35ឆ្នាំអាចចាត់ទុកថាប្រវត្តិសាស្ត្រឲ្យយូរបំផុតតែអង្គការតស៊ូរបស់ផ្នែកក្រៅមួយក្នុងប្រវត្តិសាស្ត្រផ្នែកក្រៅអនុសាសន៍ខ្ញុំតបសរទៅឃើញមាន3ចំណុចចំណុចទី1យើងមានគោលនយោបាយវិថាថាចាក់ខុសវិស័យទៅក្រៅគោលនយោបាយចាក់ខុសវិស័យនេះវិថាយើងអស់ទូដោយអធិសាស្ត្រពីចំណត1ទៅចំណត1ដើម្បីទីទៀតសិនឲ្យយើងរនៅជាជនជាតិមួយជាពូជសាសន៍មួយជាម្ចាស់ទឹកដីនៃដែននៃកម្ពុជាក្រៅដូច្នេះទីរាជការកន្លែងនោះអ្វីដែលយើងចង់បានជំនឿបងប្អូនថាគឺថាចង់បានទៀនទាឯករាជ្យចង់បានធម្មជាតិទីខ្ញុំគិតថាបងប្អូនយើងចដូនចមាយើងនឹងគាត់ខំគ្រប់មកជួយបាយហើយប៉ុន្តែអ្វីដែលគាត់ចង់នឹងបន្តទីស្មោះផតទី1ផតទី2យើងថាយើងទៅទៅទៀនទីទីជាឯករាជ្យអានេះមួយវាប៉ះពាល់ដល់រឿងនយោបាយស្ទើរបែកទៅអ្នកដែលគេមានសមាជិកប្រទេសដែលគេមានសមាជិកជាជួយយើងក៏គេគួយក្បាលដែរជាងបងប្អូនយើងប្រចាំថាយើងទៀនទាលុសិតសម្រាប់វាស្នើខ្លួនដោយខ្លួនឯងតាមច្បាប់អន្តរជាតិហើយច្បាប់អន្តរជាតិនោះស្អីមានជាអានជាសេចក្តីផ្លូវការអំស្ទីអំពីសិទ្ធិសម្រាប់សិទ្ធិមនុស្សសិទ្ធិជនជាតិដើមដែលគេចង់កាត់ថ្លៃខាងឆ្នាំ2017មានតែរដ្ឋាភិបាលនៃប្រទេសសាធារណរដ្ឋកុម្មុយនីស្តវៀតណាមទទួលស្គាល់ហើយគឺលើបងសំមីក៏ឲ្យយោបល់ទៅឆ្លងនេះអាចជិតដឹងទឹកចិត្តជិតដឹងទឹកចិត្តក៏ប៉ុន្តែយើងត្រូវដឹងថាអ្វីយើងធ្វើទៅមានសមត្ថភាពក៏យើងចង់ឲ្យយើងជាឲ្យទៅស្រួលមកហើយធ្វើមិនបានការនេះជាអនុសាសន៍ទី1កាន់បញ្ជាក់នៅចក្ខុវិស័យរបស់យើងហើយនេះទីសហព័ន្ធផ្នែកកម្ពុជាក្រៅតែឆ្លងកាត់លឹកខ្យល់ព្យុះជំរុញនិយាយជាមួយបងប្អូនមួយចំនួនហើយមិនមែនពីឆ្នាំទៅមិនមែនតែថ្ងៃនេះទីបងប្អូនលោកចាំយើងឆ្លងកាត់នៅឧបសគ្គច្រើនដូចជាឆ្នាំ2005ទៅ2007សកសកគេធ្វើជាមួយគ្នាក៏មានក្រុមផ្សេងផ្សេងទៀតរាប់ទៅ14 15ឥឡូវនេះក្រុមតាប្រមាណនោះឲ្យគេបងប្អូនដឹងថាខ្ញុំនិយាយក្រុមណាបងប្រុសស្ងាត់អស់ចឹងខ្ញុំនិយាយថាហេតុម៉េចបាននិយាយទៅមុខហេតុម៉េចបានឧបសគ្គគេឆ្លងកាត់បានហេតុម៉េចបានក្រុមឬបុគ្គលតែផ្ទុយធ្វើផ្ទុយទៅលើមេឃាដែលសហព័ន្ធបានសន្មតហើយនឹងបើធ្វើមិនកើតគេធ្វើកើតអានេះអាស្រ័យទៅដោយបាក់សហព័ន្ធកម្ពុជាក្រមមានច្បាប់ច្បាប់នេះវាស្របស្របទៅតាមច្បាប់ដែលជាម្ចាស់ប្រទេសយើងរស់នៅដូចផងទៅស្របឆាប់តាមកម្រូវការធ្វើឲ្យកងអង្គការមួយវារឹងបន្តោះជាអាយើងមានមូលដ្ឋានច្បាប់ទីមូលដ្ឋានទី1ហៅថាដាក់ខណ្ឌតេកាភាសាអង់គ្លេសហៅថា by laws ដែលយើងបាន lawyerពីពិនិត្យពិចារណាថាដូចជាសមស្របតែយើងបាន register ជាមួយនឹងរដ្ឋាការនៃប្រទេសអមេរិកនេះគេទទួលស្គាល់ថាសមស្របហើយអង្គការអន្តរជាតិមាន TRP មាន UNPO ដែលគេសហការជាមួយយើងនេះគេទទួលស្គាល់ថាសមស្របភាពរដ្ឋស្រង់មួយចំនួននៃមូលឋានគ្រឹះស្ថានតែគៀមនិយាយថាច្បាប់ដែលយើងគោរពទៅឲ្យយើងសាព័ត៌មានឧបមាមកផលច្បាប់អំពីការជ្រើសរើសមេដឹកនាំប្រមាណនេះតំអស់លោកនេះជាអ្នកបំរើបងប្អូនមិនមែនជាវាយរបស់បងប្អូនទេច្បាប់និយាយថាគណៈកម្មការនយោបាយបោះឆ្នោតឡើងដោយសមាជិកក្នុងមហាសន្និបាតពេលដែលយើងបោះឆ្នោតឲ្យសម្លេចឆ្នោតម្នាក់ៗនេះ
គឺយើងពុះឈ្មោះអង្គលម្នាក់ម្នាក់ដែលយើងស្រឡាញ់ច្បាប់បោះឆ្នោតជាធរមានឬបានអនុវត្តពីមហាសន្និបាតកន្លងនៅសែនហូសេពីឆ្នាំ2016ក៏យើងអនុម័តអនុម័តតាមអនុលោមតាមច្បាប់នោះដែរបងប្អូនថៃជាចាស់កាលនោះមានអ្នកឈរឈ្មោះប្រមាណជាផ្លេចហើយប៉ុន្តែច្បាប់នោះនិយាយថាបោះចោល9រូបក្នុងចំណោម9រូបអ្នកណាបានឆ្នោតច្រើនគឺជាប់ជា director ជានាយកអ្នកណាបានពេចត្រង់ចំនួន9នោះចាត់ទុកថាធ្លាក់ឆ្នោតក្រោយពីនោះមកច្បាប់នេះក៏បាននិយាយដែរថាគណៈកម្មការ9អ្នកហ្នឹងគាត់ជាជ្រើសរើសបុគ្គល4រូបទៀតគឺប្រសង2អង្គស្ត្រីម្នាក់យុវជនម្នាក់មូលហេតុដែលចាត់ទុកឲ្យមានតែតាំងហេតុបោះឆ្នោតមកទីចំពោះប្រសង់ទំនៀមទម្លាប់របស់យើងដោយសារការគោរពបូជារបស់ប្រសង់យើងបានចង់ឲ្យឃើញថាប្រសង់នឹងមកប្រណាំងប្រជែងឆ្នោតចំពោះស្ត្រីយើងដឹងថាយើងកំពុងលើកស្ទួយតំណាងស្ត្រីណាចំពោះដើម្បីធានាដល់ប្រជាជនថាយ៉ាងហោចណាមានស្ត្រីម្នាក់ក្នុងជួរដំណងដូចគ្នាជាមួយនឹងតំណាងយុវជនចិត្តញាញ់ពីសែនហូសេមកក៏ដូចជាក្នុងការបោះឆ្នោតទូទាំងប្រទេសចិត្តលោកកលោកខលោកណាក៏ដោយបានឆ្នោតតិចច្រើនចំនួនប្រមាណយើងមិនចាត់ទុកជាការទេគ្រាន់តែជាឯកសារយើងទៅតែយកចំនួនត្រឹមនឹងយើងហៅថានិយុត្តស្មើគ្នាព្រោះហើយគណៈកម្មការនឹងក្នុងចំនួនប្រមាណ10អ្នកនឹងបានគាត់ប្រជុំមកព្រឹកគ្នានរណាទទួលបន្ទុកអីឲ្យឈ្មោះថាអីមានឧទាហរណ៍ដោយប្រធានរដ្ឋាភិបាលនាយកការផ្សាយអធិបតីជាដើមដូច្នេះបងប្អូនជ្រើសរើសនាយកបងប្អូនឲ្យឆ្នោតនរណាម្ដងនាយកនឹងទីកិច្ចការហើយគាត់ស្មើគ្នាពួកគាត់នឹងហើយបានគាត់រើសនរណាគឺទទួលមុខងារស្អីដូច្នេះពួកគាត់នេះហើយមានសន្ធិដកដូរទទួលនីតិតាមប្រមាណដែលគាត់ធ្វើក្នុងករណីណាដែលយើងដកដូរអានេះចងក្រងដោយច្បាប់មួយទៀតដែលយើងហៅថាក្រមប្រតិបត្តិ Code of Conduct ក្នុងពេលដាក់ខន្តិកៈនិយាយអំពីចក្ខុវិស័យអំពីរចនាសម្ព័ន្ធអំពីភារកិច្ចបានជួយបង្កើតមួយជាអ្នកដឹកនាំខុសខណ្ឌាជាចម្រើនទៅខាងវិន័យសិលធម៌ដូច្នេះបើគណៈកម្មការនាយកនោះម្នាក់ណាក៏ដោយសូមឲ្យតែសមាជិកមិនចឹងដែរមានខុសខណ្ឌាយើងនឹងធ្វើការពិន័យឬប្រមានចំពោះបុគ្គលណាមួយដែលល្មើសអខុសខណ្ឌាអញ្ចឹងអនុសាសន៍ទី2ដែលខ្ញុំចង់អូទាញអារម្មណ៍គឺថាយើងនៅបានដល់ថ្ងៃហ្នឹងក៏អាស្រ័យយើងគោរពច្បាប់ទី3យើងធ្វើការតាមរបៀបភាសាអង់គ្លេសហៅថា team work យើងធ្វើមិនមែនយកបុគ្គលធ្វើជាធំប៉ុន្តែយើងយកការងារប្រយោជន៍ជាតិប្រយោជន៍សហគមន៍ធ្វើជាធំព្រោះដៃគ្នាបើនិយាយតាមភាសាសង្គមសាស្ត្រឬមួយភាសានយោបាយគេហៅថាប្រជាធិបតេយ្យសេរីនិយម Democracy Democracy មានន័យថាម៉េច Nobody above the law ភាគច្រើន The majority rules ភាគច្រើនគេអនុលោមភាគច្រើនគេថាត្រូវគេត្រូវហើយអញ្ចឹង3ខចក្ខុវិស័យច្បាប់ហើយនឹងប្រជាធិបតេយ្យដែលធ្វើឲ្យយើងរស់នៅមានជីវិតរហូតដល់ថ្ងៃឆ្លងកាត់នូវឧបសគ្គរបស់យ៉ាងសមគុណចាំលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net
នាងខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា។